บาดตีบาดบาดบาดวางโปนบาด บ้าผมมอยเวียนตีไปเลยบ้าน
Và đặt đâu được chết đôi bạn. Ôi, oh my god. Hả?
โอ้เอ้ยบังโอนบัดมามัดนี่ทับไว้บังโอนต่อรู้จีបាទខ្ញុំបាទមានតែប៉ុណ្ណឹងបាទមុននឹងបញ្ចប់នេះខ្ញុំបាទក៏សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទរកស៊ីមានបានត្រជាក់ត្រជុំដូចទឹកអប់អំពងខ្ចីបាទហើយពុកម៉ែបងប្អូនដែលថាមានសត្រូវមកពីមុខឲ្យរំលងសត្រូវមកពីខ្នងឲ្យរំលាសត្រូវមកណាប៉ងមើងងាយឲ្យខ្លាយទៅជាមិត្តសត្រូវណាចិត្តឲ្យខ្លាយទៅជាអហោសិកម្មបាទមានខ្ញុំបាទមានតែប៉ុណ្ណឹងបាទបាយបាយ